ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនកលាជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube Pradal KH ក៏ដូចជា Facebook Page Standard គុណខ្មែរនៅថ្ងៃនេះ Pradal KH យើងខ្ញុំមានជាបរមីនថ្មីដែលតកតងទៅនឹងវិស័យកលាប្រដាល់របស់ប្រារីជជាតិកម្ពុជាក៏ដូចជាវិស័យកលាប្រដាល់អន្តរជាតិដើម្បីយើងមកជម្រាបចែកជូនប្រិយមិត្ត សម្រាប់ក្នុងទស្សនាត定តទៅនឹងរឿងរ៉ាវអាប់ដេតថ្មីថ្មីនៅលើវិថីប្រដាល់តែម្ដងបើពេញចិត្តនឹងការផលិតបានជាវីដេអូថ្មីថ្មីនោះសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe នៅ Channel YouTube របស់យើងខ្ញុំម្នាក់មួយផងហើយវីដេអូនេះមានពីរសាច់រឿងដូចខ្ញុំអើខាតពេលចូលទៅសាច់រឿងទី1មុនដូចតទៅមុនការប្រគួតដណ្ដើមនេះប្រលៀនតែពេលប្រគួតចប់ អត so so ់បានរលិញមឿនសុខហុចបានសរសេរថាក្រោយឈ្នះការប្រកួតនេះណារបស់កីឡាករមឿនសុខហុចបានឈ្នះទៅលើកីឡាករស៊ុនចាំនេះដែលមឿនសុខហុចបានសរសេរថាអត់យល់មុនប្រកួតថាដណ្ដើម1លាន200000ពេលប្រកួតចាប់អត់បានទេសូមបងប្អូនកុំយល់ច្រឡំតាក់តងទៅនឹងរឿងនេះខ្ញុំក៏បានធ្វើការផ្សាយដែរបាទខ្ញុំក៏បានធ្វើការផ្សាយដែរ មុនការប្រគួតរបស់អ្នកទាំងពីរមកដល់គឺខ្ញុំធ្វើការផ្សាយថាការប្រគួតគឺដណ្ដំលុយ1លៀន2000រៀលដល់ពេលការប្រគួតចប់គឺអត់បាននឹងខ្ញុំអត់ដឹងថាមកពីមូលហេតុអីទេហើយមានការសំណូមពរចរានបន្តិនសូមឲ្យខ្ញុំនិយាយឲ្យខ្ញុំនិយាយធ្វើម៉េចបើមុនការប្រគួតខ្ញុំក៏បានធ្វើការផ្សព្វផ្សាយដែរថាដណ្ដំប្រាក់លៀនបាទដណ្ដំប្រាក់លៀនដល់ពេលចប់ការប្រគួត បានដឹងថាបញ្ហាខាង sponsor ឬក៏យ៉ាងណាយើងអត់ដឹងតាកតងទៅនឹងបញ្ហានេះហើយមានការ comment ជាច្រើនបានលើបណ្ដាញសង្គមហើយអ្នកខ្លះសួរថាហេតុអ្វីទៅបានមុនការប្រកួតថាដាក់លុយដណ្ដើម1លាន200,000ចប់ការប្រកួតមិនអត់បានលុយ1លាន200,000បែបហ្នឹងមិនវិញបាទស្ថានីយ៍ទូរទស្សន៍បាទអត់ចេះបោកទៀតហាហា បាទអ្នកខ្លះទៀតហ្នឹងក៏ខមមិនសួរទៅខាង sponsor តែម្ដងបាទ sponsor ហ្នឹងណាថាម៉េចខាង sponsor បងដាក់បាទប្រាក់ឧបត្ថម្ភឲ្យកីឡាករវាយដណ្ដើមឲ្យម៉េចក៏លេពាកសម្ដីវិញអ្នកខ្លះទៀតហ្នឹងក៏មានការខមមិនច្រើនដែរប្រិយមិត្តឲ្យនេះជាការលើកឡើងរបស់បងប្អូនទេមិនមែនជាការលើកឡើងរបស់ខាងប្រដាល់ KTK អញ្ចឹងបងប្អូនគាត់ខមមិនក៏ដូចជាបង្ហោះនៅលើបណ្ដាញសង្គមបែបណា គ hey, so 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 nah. ឺយើងខ្ញុំជម្រាបជូនបែបហ្នឹងហើយតเตងតនឹងរឿងរាវនេះគឺសំបីតែកីឡាករគាត់ឆ្ងល់ដែរបាទមិនមែនឆ្ងល់តអ្នកគ្រប់តទេបាទកីឡាករគាត់ឆ្ងល់ដែរបាទកីឡាករណាបាទ1000សកខ្ចផ្ដាល់តែម្ដងបាទ1000សកខ្ចអញ្ចឹងបងប្អូនទាំងអស់គ្នាបាទចូលរួមខមមិនបាទម្នាក់មួយបើសិនជាអាដមីនស្តង់ដាក៏ដូចជាបដាល់ខេអេកលើកទៅលើលូត្រូវខុសដែរប្រការណាមួយនោះក៏សំខាន់តែអភិបិទទៅឥឡូវនេះយើងងាកទៅមើលពីបាទ អាសំវៀនមួយនៅក្រៅស្រុកគឺសំវៀន Thai Five លេខ3ខ្មែរ3រូបចូល room ប្រតិការ Thai Five បាទខៅអ oi បាទប៉ររបៀនចុងក្រៅគឺគ្មានទេបាទគឺស្មើនឹង0តែម្ដងប្រតិការ Thai Five បាទខៅអ oi រៀបចំឡើងនេះថ្ងៃទី19ខែធ្នូពុំមានវត្តមានអ្នកប្រដាល់កម្ពុជាឡើយតួមានប្រភពមួយចំនួនបង្ហ aptic អ្នកលេងគុណខ្មែរច្រើនរូបនឹងចូល room ប្រកួតក្តីសមាសភាពអ្នកប្រដាល់ ម្ចាស់ផ្ទះមិនមានការប្រៃប្រូលគឺមានកីឡាករសានឆៃសាយយកបតថគិតិតេងនឹងកងខ្លៃនិងភេទជីកាព្រឹត្តិការណ៍ Thai Fight បំណាច់ឆ្នាំនេះមានការប្រកួតដណ្ដើមពានព្រះមហាខ្សាត់ដល់ទៅ3ប្រភេទទម្ងន់67គីឡូក្រាម70គីឡូក្រាមនិង72.5គីឡូក្រាមសមាជិកអ្នកប្រដាល់បរទេសដែលចូលរួមប្រជែងពានរង្វាន់លើកនេះ ក៏ມັນធម្មតាប៉ុណ្ណាឡើយតេងនឹងត្រូវប្រឈមមុខនឹងកីឡាករថូម៉ាស់អ្នកប្រដាល់អង់គ្លេសដែលធ្លាប់មានប្រវត្តិយកឈ្នះអង្គវីរៈលើសង្វៀនប្រដាល់ CTN កាលពីឆ្នាំ2013ថូម៉ាស់រូបនេះក៏ជាជើងខ្លាំងម្នាក់គត់ដែលធ្លាប់បំផាក់កីឡាករហំសាបាទអិនកូតូដែលអិនកូតូនេះធ្លាប់ឈ្នះកីឡាករតេងក្នុងម្ដងរួចមកហើយបាទលេងយកសុបតែលំដាប់ហើយបាទសានេះ ក៏ប្រកួតក្នុងកីឡាករគិតលើកនេះកកជឹងបាចាស់ប្រេស៊ីលបាធៀហ្គោដែលបង្ហាញខ្លួនច្រើនលើកក្នុងកម្មវិធី Thai Fight ធៀហ្គោនេះក៏ធ្លាប់មានប្រវត្តិបាឡើងសង្វៀនតតលកីឡាករធនសភានិងបឺតខាំងារសម័យអតីតកាលព្រមទាំងជោគឆ្នាំបច្ចុប្បន្នលើគ្រូបងវកសមាគមបាកីឡាប្រដាល់កងយុទ្ធពលខាមរៈភូមិមិនបាថែមទៀតផង ជើងខ្លាំងកំពុងឡើងកោតកងខ្លាំងដែលប្រិយមិត្តស្គាល់ថាเจคរ៉ាត់ឬក៏เจមវត្តឬអតិតបាเจคរ៉ាត់នេះឯងត្រូវប៉ះអ្នកប្រដាល់អ៊ីតាលីបាអាឡេសសាន់ដ្រូបាអាសារាដែលជាជើងខ្លាំងមួយរូបប្រចាំសង្វៀនភេទយីងឌីនឹងធ្លាប់បំបត្តិអ្នកប្រដាល់ជាច្រើនរូបផងដែរមុនការប្រកួតផ្លូវការសមាភាពគូប្រកួតទាំង7គូមានប្រភពមួយចំនួន បាទប្រឡយពាកថាខ្លាកំណាចគុនខ្មែរ៣រូបនិងបង្ហាញខ្លួនក្នុងព្រឹត្តិការណ៍ Thai Fight ខៅអរនេះរួមមានជើងខ្លាំងបាទខ្សត់គូប្រកួតព្រំសំណាងផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាព្រំសំណាងគាត់ចង់ទៅ Thai Fight ណា Thai Fight កីឡាករកម្ពុជាយើងដែលធ្លាប់បាមានបំណងចង់ទៅ Fight គឺគេចាប់ដាក់ហើយគាត់ចង់ជុបតេងនឹងនឹងតែម្ដងតែគេអត់អត់យកព្រំសំណាងទៅ Fight បាទអត់យកព្រំសម្ណាមទៅបាយតើមូលហេតុដល់វៃយើងអត់តន់ដឹងទេហើយយើងចាំអត់ទាំងអស់គ្នាបាទការប្រកួតដណ្ដើមពីនបីប្រភេទតំនឹងឯណោះព្រៃមិត្តបាទអត់ដៃថៃប៉ះថៃណាប្រភេទជីចាបាទត្រូវប៉ះនឹងរុនណាផាបាទស្រីកីឡាការិនីប៉ះកីឡាការិនីដណ្ដើមពីនមួយបាទនៅថៃគេតណ្ដើមពីនបានលុយច្រើនណាស់បាទបើកីឡាករថៃដណ្ដើមបានបាទសត្វតណ្ដើមពីនហើយនឹងអឺមួយគូទៀត ប <chat> na ាទគ na <chat> ឺកីឡាករកងខ្លៃត្រូវប៉ះនឹងកីឡាករ Alesson Tronzara ដល់ប្រិមត្តឯពៀនមួយទៀតរវាងកីឡាករតេងនឹងបាទឬក៏ព្រំសម្ដែងគាត់ហៅថាតាំងនឹងត្រូវប៉ះជាមួយនឹងកីឡាករ Thomas បាទ Thomas នេះមិនធម្មតាទេធ្លាប់ឈ្នះលោកគ្រូទុនសភាដែរណាចំណែកកីឡាករគីតេត្រូវប៉ះនឹង Thiago បាទ Thiago ណាដណ្ដើមពៀនទៀត អ្នកយ៉ាងគីតិឬកិតេនេះគឺមិនតន់ស្គាល់ពាក្យថាចាញ់ទេមកដល់ពេលនេះវាយនៅថៃហ្វាយណាការប្រកួតជាមួយកីឡាករកម្ពុជាចុងក្រោយបំផុតគឺប៉ះជាមួយនឹងកីឡាករធឿនធេរានៅសង្វៀន மேக் ស្មួយថៃនៅប្រិយមត្តណាបាទវាយនៅ மேக் អញ្ចឹងអ្វីដែលសំខាន់គឺធឿនធេរាគាត់ចាញ់ចាញ់សន្លប់ទៀតបាទចាញ់គីតេចាញ់សន្លប់ការនៅថៃហ្វាយប្រុងទីញធឿនធេរាទៅហើយដល់គេតេសជាមួយនឹងកីឡាករគីតិនឹងទៀត បាទសិនជាធឿនធារាឈ្នះកិត្តិបាទ Thai Fight គេទិញធឿនធារាទៅប្រចាំសង្វៀន Thai Fight តែម្ដងបាទដាក់ឲ្យធឿនធារាវាយតំណាងមួយថៃនៅកាលហ្នឹងឯដំណឹងដំណឹងបាក់ធំក្រៅផ្លូវការទេតែយើងមិនតន់ចាញ់ជារូបរាងអញ្ចឹងយើងក៏បញ្ចប់ការនិយាយត្រឹមណុងទៅបាទត្រឹមណុងទៅអញ្ចឹងប្រិយមិត្តអ្នកនរគ្នាបាទ Thai ឲ្យតែបាប្រជាជនកម្ពុជានាំបកាយបកាយគេចង់ទិញយកបាទគេទិញហើយគេផ្ដោតសង្ឃៀតទៀត លុយឡានដីមានមកចောက်ជាស្ដែងកិលាកាយវប្បកម្មឃើញណាកាយវប្បកម្មក៏គេប្រុងទីញដែរនៅម្ចាស់ហេដៃមាសពិភពលោកឯកាយវប្បកម្មដូចជានៅខាងបាទបាត់តែមកគេទីញណាគេមានរៀបចំមកមកចប់ទាំងប្រពន្ធទៅទៀតបើសិនអត់តន់វាប្រពន្ធគេឲ្យយកជន់ចិត្តថៃដែរស្អាតបវកញ្ញាយកឲ្យតាក់តងតែម្ដងអ្នកខ្ញុំនិយាយឲ្យអស់ឲ្យតែអ្នក ពូកែនៅស្រុកខ្មែរគេហ៊ានតិញណាគេហ៊ានតិញបាទថៃហ៊ានតិញឲ្យសេចក្តលុយឡានផ្ទះមករួមទាំងស្រីទៅទៀតយើងនិយាយឲ្យត្រង់ចឹងតែម្ដងណាมันធម្មតាទេប្រិយមិត្តណាมันធម្មតាទេអញ្ចឹងតើឲ្យត ோம் តឹងព័ត៌មាននេះបងប្អូនចូលរួមខមមិនម្នាក់មួយបើលើកទៅលើលូត្រូវខុសដល់ប្រការណាមួយក៏សំខាន់តែភ័យទោះជាចុងក្រោយសូមជម្រាបលា